អឺរឿងមិនល្អជាផលនៃកម្មចាស់ឬក៏ជាការសម្រេចចិត្តខុសពេលបច្ចុប្បន្នផលកម្មចាស់គ្មានអ្នកណាអាចគេចផុតបានទេ តែបើអ្នកមួម៉ៅអ្នកបានបន្ថែមកម្មថ្មី ដែលធ្វើឲ្យចិត្តអ្នករឹងរឹតតែសៅហ្មងបើបុណ្យចាស់មានតិចត្រូវខិតខំសាងបុណ្យថ្មីធ្វើទានរក្សាសិលមើលថែឪពុកម្ដាយថ្វាយបង្គំព្រះរតនត្រ័យធ្វើចិត្តឲ្យជ្រះថ្លាបុណ្យថ្មីនាំឲ្យបានសេចក្តីសុខថ្មីចឹងញាតិញោមកុំលូលទាំអីអឺយើងមានកម្មពៀពីណាពីណីមកវាត្រូវជួបរឿងអញ្ចឹងអឺយើងដិតល្អប្រឈមមុខដោះស្រាយឲ្យប្រឹងធ្វើបុណ្យថ្មីកុំមួម៉ៅពិបាកចិត្តតឹងទ្រូងយំយែកស្រែកទួញទៅវាបានតែថែមកម្មមិនល្អថ្មីថ្មីទៅវារឹតតែអាប់អួរហើយអញ្ចឹងទៅហើយចោះយើងទៅកែកម្មចាស់កែមិនបានទេយើងមានតែប្រឹងធ្វើល្អថ្មីល្អថ្មីនឹងវាជួយទប់បាបនឹងបានខ្លះដែរចង់និយាយថាវាមានបុណ្យនឹងជួយឲ្យផលបើឧទាហរណ៍ថាសម្លនឹងវាប្រៃយើងដាក់ទឹកទៅវាគង់បានសាបខ្លះប៉ុន្តែបើយើងអត់បានធ្វើបុណ្យថ្មីសោះសម្លនឹងរឹតតែប្រៃទៅប្រៃទៅខាស់ទៅខាស់ទៅជីវិតនឹងកាន់តែដុនដាបទៅដុនដាបទៅហើយ។